Good morning. Welcome to Apple Park.គ្រាន់តែបើកប្រតិការថ្មីភ្លាម Apple ក៏និយាយអំពី iPad Air ចំនួនទី6មុនគេតែម្ដងពេលនេះវាទទួលបាននៅជំរេរក្រង13អ៊ីនជាលើកដំបូងកាន់តែធំងាយស្រួលមើលជាងមុននិងមានកាមេរ៉ាមុខស្ថិតនៅទីតាំងថ្មីកន្លែងនេះវិញប៉ុន្តែវានៅតែមានកម្រិត refresh rate 60Hz ដដែលនិងមានទំហំផ្ទុកចាប់ផ្ដើមពី 128GB ឡើងទៅប្រសើរជាងមុនបន្តិចដែលចាប់ផ្ដើមពី 64GB ឡើងទៅ Apple លើកឡើងមកថាបន្ទះ chip M2 ថ្មីនៅក្នុងនេះគឺមានកម្លាំងខ្លាំងជាងចំនួនមុនស្ទើរតែ 50% ឬក៏ខ្លាំងជាង iPad Air ប្រើប្រាស់ chip A12 ដល់ទៅ3ដងឯណោះវាក៏ទទួលបាន WiFiសេចក្តីល្បឿនលឿនជាងចំនួនមុនៗនិង Bluetooth 5.3 ហើយសម្រាប់ iPad Air ថ្មីនេះដែរក៏មានគាំទ្រ Apple Pencil Pro ថ្មីបានផងនិងអាចប្រើប្រាស់ភ្ជាប់ជាមួយនឹងក្តារចុច Magic Keyboard ចំនួនមុនបានដោយ Magic Keyboard ចំនួនថ្មីគឺគាំទ្រតែជាមួយនឹង iPad Pro ចំនួនថ្មីប៉ុណ្ណោះបើផ្នែក Speaker ក៏ត្រូវបាន Apple ពង្រឹងបន្ថែមដូចគ្នាជាមួយនឹង Model អេក្រង់13 Inch មានកម្លាំងបាសបុកបានខ្លាំងជាង Model អេក្រង់11 Inch នៅឯសហរដ្ឋអាមេរិក Apple នឹងដាក់លក់ iPad Air ថ្មីនេះនៅក្នុងតម្លៃ$599ឡើងទៅសម្រាប់អេក្រង់11 Inch និងតម្លៃ$799ឡើងទៅសម្រាប់អេក្រង់13 Inch ជាមួយនឹងជម្រើសពណ៌ស្រស់ស្អាតចំនួន4សម្រាប់ឲ្យជ្រើសរើសពេលនេះផលិតផលដែលមានកម្រាស់ស្ដើងបំផុតរបស់ Apple ត្រូវបានទៅលើ iPad Pro សេរីថ្មីនេះហើយជាមួយនឹងកម្រាស់ត្រឹមតែ 5.1 មីលីម៉ែត្រប៉ុណ្ណោះនៅលើជម្រើសអេក្រង់13 Inch តែសង្ឃឹមថាវាមានទួលខ្លួនមាំទៅចុះដើម្បីកុំឲ្យវាខ្លាចជាអេក្រង់បត់ដោយ iPad Pro សេរីថ្មីនេះក៏ទទួលបាននូវអេក្រង់ប្រភេទ OLED ជាលើកដំបូងបង្អស់ទៀតផង Apple បានដាក់ឈ្មោះឲ្យវាហៅថា Ultra Retina HDR Display មានកម្រិតពន្លឺ 1000 nit និងអាចឡើងដល់ទៅ 1600 nit នៅពេលដែលចាក់វីដេអូ HDR ហើយលើកនេះក៏ឡើងមាន 128GB តទៅទៀតហើយដោយចាប់ផ្ដើមពី 256GB ឡើងទៅតែម្ដងបាទសម្រាប់ម៉ាស៊ីន 1TB និង 2TB វិញក៏ទទួលបាននៅជម្រើសអេក្រង់ប្រភេទ Nano ពិសេសថែមទៀតផងអាចជួយកាត់បន្ថយចំណាំងផ្លាតពន្លឺប្រសើរជាង Model ក្រោមនឹងបាននិយាយពីពន្លឺផ្នែកកាមេរ៉ារបស់វាក៏ទទួលបានការពង្រឹងបន្ថែមព្រមជាមួយនឹងភ្លើង Flash ផងដែរអនុញ្ញាតឲ្យ Scan ឯកសារបានច្បាស់ស្អាតទោះបីជានៅពេលដែលខ្លួនយើងឈរបាំងពន្លឺក៏ដោយនិងចំណែកឯកាមេរ៉ាមុខវិញត្រូវបានផ្លាស់ប្ដូរទីតាំងមកនៅកន្លែងថ្មីនេះវិញអ្វីដែលពិសេសនោះគឺជា Chip M4 ថ្មីនៅក្នុង iPad Pro ទាំងនេះវាមានទំហំ 3 nanometer Apple ថាបង្កើតវាឡើងឲ្យខ្លាំងសម្រាប់មុខងារ AI នានាតែម្ដងមានផ្ទុកចំនួន10ខមានកម្លាំងខ្លាំងជាងមុនខ្ទង់ 50% ផ្នែក CPU បើប្រៀបធៀបជាមួយនឹង M2 iPad Pro នឹងមាន GPU អាចធ្វើការ render បានលឿនជាង M2 ដល់ទៅ4ដងឯណោះហាង Apple នៅសហរដ្ឋអាមេរិកនឹងដាក់លក់ជម្រើសអេក្រង់11 inch ក្នុងតម្លៃ$999ឡើងទៅនិងជម្រើសអេក្រង់13 inch ក្នុងតម្លៃចាប់ពី$1299ឡើងទៅហើយវាក៏មានគាំទ្រជាមួយនឹង Apple Pencil Pro ថ្មីនិង Magic Keyboard ថ្មីថែមទៀតផងតែគូបញ្ជាក់ផងថាសម្រាប់តម្លៃនេះយើងក៏អាចរកទិញ MacBook បានផងដែរយ៉ាងអ្នកទាំងគ្នាយកយ៉ាងណាដែរកំពុងតែចាប់អារម្មណ៍ទៅលើ iPad Air ថ្មីនេះឬក៏ iPad Pro ដែលប្រើប្រាស់អេក្រង់ OLED ថ្មីជាងវិញឬក៏គិតថាពួកវានៅមានកន្លែងណាផ្សេងទៀតដែលនៅមិនទាន់អាចកាត់ទាញចិត្តរបស់អ្នកបាននៅឡើយទេ